3កន្លះគេឡាយចាប់ហើយជាម៉ោង5ម៉ោង5មិនពេលថាកន្ធេដល់ជួស្រីមេពេលអ៊ីនធឺណិតដើរយំមែនវាយមួយអ៊ីនធឺណិតដើរ slow slow នេះ slowhello ម៉ាំអូយកូនឆើណាស់ចាំរស់ទេកូនចាន់ពេកចាំរស់ទេកូនខ្ញុំអើយច្រើនយ៉ាងណឹងពេញទឹកពេញដី hello hello នេះថ្ងៃសុកសុកអូថ្ងៃសុក30ពេលចាប់ទី30អីបងស្អែកត្រង់មកអីស្អែកបងដាក់ព្រះបងជំនីតែករីរំអេអូភ្លេចបាត់ហើយអូភ្លេចបាត់ហើយឯងណាត់គ្នាដល់បងនីតងនីតានេះអីយូអើណាត់គេខ្លះបងនីតាផងជឺផងឯងហ្នឹងមួយណាសំខាន់ជាងច្បាស់ជាម៉ាក់អីតែសារអាទិត្យក៏ចង់ជូនកូនសិនឲ្យចាំទៅម៉ាក់ដែរគាត់សិតមួយជួយគាត់អូនជួយគាត់អូនមកមិនមែនចាំមើលផ្លូវទេគាត់ថាងោហើយបាច់មកទេបាច់មកទេសិតថាសឹកគេត្រៀមអំបិលហុកចាំទៅទីកូនគាត់ញ៉ាំហុកជម្រាបសួរទាំងអស់គ្នាសួរទាំងអស់គ្នាជម្រាបសួរជម្រាបសួរអរគុណចាំមកជួយធ្វើការសៀវមួយសិនអឺខ្ញុំបានត្រៀមជាមួយនឹងអាក្បោព្រះរបស់ខ្ញុំអាទួយខ្ជុះៗដែលអ្នកនាងស្នើសុំហ្នឹងសម្រាប់អ្នកនាងចំនួន20ក្បោហើយហើយសម្រាប់ឲ្យ top fan ខ្ញុំក្នុងថ្ងៃហ្នឹងដែលជាប្រេនរបស់ខ្ញុំផ្ទាល់ដែរបងប្អូនដែលជា top fan របស់ខ្ញុំផ្ទាល់ក៏ដឹងហើយថាខ្ញុំលក់ប្រេនហ្នឹងក្រៅប្រទេសអត់មានលក់ក្នុងស្រុកយើងទេហើយក្បោព្រះហ្នឹងគាត់ថាឲ្យជាកាដូសម្រាប់បងខ្ញុំស្រាប់តកាន់ fan យើងទាំងអស់គ្នាអញ្ចឹងបងប្អូនចូលមកជួយ like page share page ហើយ follow ទាំងអស់គ្នាមួយសិនមក Hello Adol all P មីកូនហើយមកដែរហើយហើយជាសិនអមិកជុតមែនហ៎ដេកតែមកប៉ោងប៉ោងភ្នែកធំធំហ្នឹងហ៎មិនមើលមកជិញខ្ជូតហ្នឹងអូនសុំអាំងប៉ាវអាំងប៉ាវយកចលុយសុតហ្មងទៅហើយបាញ់ចេញពីឈ្មោះអាខោនមាសវឌ្ឍនសម្បត្តិមិនមែនសៀនសូលីដាទេបងតិចបងអូនមកវិញលើអរេអង្ប៉ាវសោហ្វិនគឺបាញ់ចេញពីឈ្មោះមាសវឌ្ឍនសម្បត្តិថ្ងៃហ្នឹងមិនមែនចេញពីឈ្មោះសៀនសូលីដាទេអរេអត់ទេនឹងទៅបន្ទប់ទឹកមកទាញកអរេនឹកវាញ់កដោឲ្យឲ្យថប់ហ្វិនសិនឥឡូវឲ្យឲ្យថប់ហ្វិនរើសថាយកចេញពីឈ្មោះសៀនសូលីដាឬក៏មាសវឌ្ឍនសម្បត្តិឥឡូវឆ្លើយគំរាមគេហ្នឹងឆ្លើយអត់គំរាមទេឲ្យកាប់រើអូននិយាយចឹងគេមិនហើយចុះអូនគេហើយចុះបងហ្នឹងអាឡូវបងនិយាយដែរចឹងអាឡូវបងនិយាយដែរហេតុអីហេតុអីហេតុថាកំរាមអត់កំរាមផងហ្វែនយើងតាហ្វែនយើងទាំងអស់គ្នាតើមានអត់ទាំងអត់តែបងមិនចង់រត់ចោលហ្វែននេះក៏អាលើកបាញ់អាំងប៉ៅឲ្យហ្វែនខ្ញុំចង់រត់យោចង់រត់ចោលហ្វែនផងឯងលោកបងមីខ្លាំងខ្លោះ I love you មួយលោកខ្លាំងខ្លាំងមួយអរគុណជួយសៀសូមួយអ៊ីនធឺណិតមួយអ៊ីនធឺណិតដែរទេបងប្អូនកំពុងតាគឺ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 មែនតើស្លូសាមេភ្លៀងយ៉ាមេភ្លៀងស្លូម៉ូហ្មងសុំកដោអូចិត្តជាក់ជាក់បងអត់ទេចង់និយាយថាប្រយោលដែរសាស្លូអ៊ីនធឺណិតយ៉ាវាស្លូម៉ូយកពីមកមីអា
យកពីដីទៅយកពីដីទៅព្រោះទៅសាប់ដីនៅកណ្ដាលស្អីឡាយនេះអឺមែនដីផោះហូបរមូលផោះសេកផ្សេងយកទាំងពីរមកសុំម្ដងអាដែលបានសោះឥឡូវយកជាងឲ្យចែកអាំងប៉ាវហ្មងទៅហើយស្រាប់កដោកបោបហ្នឹងស្រាប់អ្នក Top Fan Book អូខេនោះហើយយើងបានចែកអាំងប៉ាវឲ្យត្រង់ឥឡូវយើងជួយ Like Page សិនជួយ Like Page Follow Page ហើយសៀមម្នាក់3សៀមសិនអូខេយកពីចេដាហេតុអីហេតុអីយកជួយសាលាអូននៅជនបទផងបងជួយបងជួយសាលាអូននៅជនបទផងមានការខ្វះខាតអូនៅណាវិញបើស្អាតតែពីអ្នកអូនអរគុណបងអរគុណបងសម្លាញ់សំណប់ចិត្តតងវងជម្រាបសួរអ្នកចូលក្រាបបងនៅពេលដែលអ៊ីនធឺណិតដើរអញ្ចឹងខ្ញុំសូមអធិស្ឋានអាចនឹង comment ជាច្រើនខ្ញុំមើលអត់ឃើញទេតែអ៊ីនធឺណិត slow ជឹកបើស្អីខ្ញុំអត់បានអានទីថាខឹងអីអត់ទេណានិយាយត្រូវមកយកពីប៉ាប៉ាវិញណាបោះស្រាយទៅអង្បៅចុះ Top Fan នៅមមីបានទាំងអស់ហើយណងពួកឯនេះតាំងចិត្តឡាយពីថ្ងៃហើយពួកខ្លាចយប់រវល់ពួកភិកច្រើនខ្ញុំយប់រវល់ម៉ាក់កំភ្លេចអីវ៉ាន់កូនណាភៀវខាងកូនហើយអូកូនណៃជួយឆាតមក account ចម្រើនតិចឯងខ្ញុំប្រាប់ឲ្យចម្រើនប្រាប់ទៅ stock កូនម៉ាក់ភ្លេចមែនតាអើយមីងលីងសុំគ្នាអូនដែរអរគុណបងចេះសោមមើលបងឯងចេះសោមមើលចេះសោមទៅដូចបងបងក៏ខមមិន TikTok ហើយហើយ fan គេ fan យើងចូលគ្នាពី TikTok ឲ្យមើលអញ្ចឹងអឺអត់យើងផុសវីដេអូពីអ្នកជុំមិញដែរហើយអើយបងបងក៏ចូលមកខមមិនថាគូដែលស្រឡាញ់ជាងគេហើយអឺមើលមកស័កសមហើយថ្លៃធ្នូជាងគេលេងមើលគេមើលតាគូយើងដែរហើយមានអាចមាន fan គេចូលមកថាចុះគូគេមិនហិតគូនឹងមិនខុសគ្នាមិនហ្នឹងទៅហ្វេនយើងទៅវិញថាអេគូរបស់ខ្ញុំអីអីចេះចឹងទៅថ្លៃធ្នូអីចឹងទៅអត់សំដែងអីចឹងណាតែតែគេក៏ថាវិញខ្ញុំមិនដឹងឲ្យគូគេសំដែងអីចឹងណាឆ្លោះគ្នាពេញ TikTok អូនចូលទៅអានសោយតាអូយសំដែងមិនសំដែងតាបន្តិចហ្នឹងដល់ថ្ងៃខ្ញុំចែកសពតការយកតអត់មែនណាបងមានមនុស្សណាអង្គុយសំដែងបានរហូតទេបងប្អូនសំដែងបានរហូតនឹងមិនហៅសំដែងណាមកពិតតែចូលអូនហៅបងមកសំដែងហងថ្ងៃលេងជួលតួនឹងជួលតួ24ម៉ោងមកសំដែងជុំគ្នាចង់ឲ្យមកមីហៅឈ្មោះខ្ញុំមួយវិតលីតាម៉ាក់ខមមិនឃើញខមមិនខុនអត់ឃើញតាកូនប៉ុន្តែវាអាចនឹង slow mo អញ្ចឹងទៅអាចនឹងតបយឺតអញ្ចឹងណាស៊ីនិតឡើបយ៉ាឃើញអូនប៉ុន្តែកូនឯងមើលអ៊ីនធឺណិតដល់យឺតកម្រិតណានេះដល់400 view យ៉ាដល់យឺតខ្លាំងណាស់ណាឲ្យ 3K បាត់ហើយYeah. យឺត slow មែនទែន យូរនេះមើលឡើងបែប good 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 slow មែនទែនណាបងដែរសុំឈុតមុខមកឈុតអត់របស់គេលក់គេមិនឲ្យយើងទេសុំ10 ដុល្លារឥឡូវ top fan sia សិនកុំតាន់អែលយើងអត់ឲ្យអាចឲ្យមនុស្សម្នាក់ច្រើនដុល្លារទេប៉ុន្តែយើងបានចិត្តឲ្យតិចដុល្លារតែបានច្រើនគ្នាហ្នឹងសប្បាយចិត្តទាំងអស់គ្នាវិញធ្វើអត់ Yeah បញ្ញាវាសនា Hiអូយណាហៅឈ្មោះគ្រប់គ្នាចឹងខាកឡោតងប់ហើយកូនធានប៊ុនធឿនធានប៊ុនធឿនមកមីសុំគីវសុំប៉ាទៅសុំប៉ាទៅប៉ាមានប្រាក់ខែដែរតាម៉ាក់មានប្រាក់ខែអូម៉ាក់ប៉ាប៉ាមានប្រាក់ខែអស់ប៉ាបងប្អូនអើយបងនំនេះសុំគ្រប់គ្នាចឹងបានអីអោយឃើញតែសុំគេសុំកាដូសុំកាដូសុំបួនម្ដងសុំម្ដងអត់
ដឹងបានអត់ពេលណាឲ្យទេបើគ្រប់គ្នាចឹងហ៎ឥឡូវខាងដៃបងសូវចង់កំណត់លុយខ្ញុំចាយទៀតឥឡូវបងប៉ប៉ុណ្ណឹងអូនប៉ុណ្ណឹងមើលណាគេសងមកមីនៅខាងនឹងភ្លៀងភ្លៀងអូនកំពុងភ្លៀងតើកំពុងភ្លៀងតើវាអត់សូវខ្លាំងម៉ែនេះតិចតិចតិចដែរ 2.4K មកវិញអាអ៊ីនធឺណិតមកមកប៉ប៉ប៉អូវាដាច់បងខំផងសុំលុយឬណាសុំឲ្យច្រើនទៅទៅពេលដាច់ឆ្នាំសុំគេទៅពីឲ្យបងសុំហើយអូនគេទៅពីពីអីគេទៅពីចាយអឺអូបាចាយហងអត់មានដែរឃើញលឺថាអូអอร์ដឺបានអីទេតែមកដល់ផ្ទះហ្មងតឹងតឹងតឹងមកដល់ផ្ទះហ្មង100 100 100ជាង200 300អាចមកខ្ញុំមួយមកដែរចាំបងហៅជំនួស OV OV អូនកាប់បន្ថយច្រើនណាសូមគ្នាអរគុណអីវ៉ាន់នៅពីសិង្ហបុរីអីអូនលេងកំងហើយអូនកំងតែវ៉ាន់ក្នុងស្រុកទេទេពាក់តែម្ដងពីរដងអូនបាច់សំបានសំទៅពាក់ម្ដងពីរដងហ្នឹងហើយគុណភាពពណ៌រូបរាងហ្នឹងឲ្យខុសគ្នាផងដូចតែគ្នាខុសអារម្មណ៍មិនខុសអារម្មណ៍យើងទេជឿបងទេមិនមែនទេបងអូនកាប់ថយអូព្យាយាមថយណាអវ៉ាន់ក្រៅប្រទេសជួបកំងអស់ហើយកំងតែក្នុងស្រុកទេបើក្រៅប្រទេសបងឯងអត់មានភេ 100% ទេអត់ទេអត់អត់ដឹងតែ4-9ដឹងតែមកពីក្រៅហើយរត់ឡើងបន្ទប់ហ្មងដល់ចែកខ្លួនឯងបងឯងខំផងសំទៅណាគាត់ពុនកូនបងតាខំអត់មើលមេរៀនមកមើលឡាយម៉ាក់អីកើតទេអូនអូកើតទេអីកើតទេណាមើលមិនហ៊ានបដាមើលបដាអូនកុំឲ្យខាតពេលពួកថ្ងៃមុនមាន top fan យើងសង្សារសុខបាយមានតែ top fan យើងមកវាយទៀតអូអង្គុយសើចយើងអត់ទៅលៀងចានក៏បាត់លៀងបដាមើលបដាណោះចំណេញពេលចម្រើនផងឲ្យគេហ្នឹងចប់ហើយចប់ហើយតែអពុះសំងចង់សើចបងឯងតាមដែរបងយល់ហើយអត់ដែរសុំកដោពីបងសោះសុំលេបាត់ស្មារតីចុះនឹងមិនសុំហើយនឹងមិនសុំបាត់ចិត្តចូលមើលចុះតើបានចូលមើលផងអញណោះឡើងគូឲ្យស្រឡាញ់ខ្ញុំនៅនេះព្រៀងដែរប៉ាប៉ាបាទកូននៅនេះក៏ព្រៀងដែរកូនច្រើនណាស់បងចាំមិនយល់នេះនេះមុនធឿនរដ្ឋាអ្នកគាត់ថាអីគេមិញមុននឹងអត់បានឆ្លើយ caption អត់ច្រឡំអត់បានឆ្លើយ comment គាត់នៅផងអូនថាបងឲ្យ prison វិញវិញនៅ prison ឲ្យ prison មីនេះយកមីឲ្យ prison យកមីឲ្យ prison អូនខ្លាចដៃអ្នកលួចថតហើយបើមីខ្ញុំវត្តឲ្យ prison នេះមើលមកគេប្រទេសតែហៅអូនម្ដាមដែរយ៉ាប់សក្រាមអូនជួនណៃដល់បាទអរគុណបងបារីនៅសំដែងទៀតអត់ពេលរៀបការរួចនៅអូននៅសិល្បៈមួយខ្ញុំអត់ចោលខ្ញុំអត់ចោលទេឲ្យតែបងប្អូននៅតែបដិលឱកាសក្នុងការសំដែងខ្ញុំនៅតែសំដែងអត់ចោលទេរៀបការឲ្យនៅសំដែងអីទទួលជាងគេជត់រោរៀល
បាទថតថតឈប់ចឹងធ្លាប់អូតែនិយាយធងណានិយាយធងពេលដែលថតសំដែងអត់មានអារម្មណ៍អី focus ទៅលើរឿងផ្សេងទេ focus ទៅលើការសំដែងហ្នឹងឲ្យឆាប់ត្រូវតែយើងលេងអត់ត្រូវយើងត្រូវមាត់ម្ដងហើយម្ដងទៀតយើងត្រូវមាត់ចឹងយើងត្រូវតែព្យាយាមលេងឲ្យត្រូវចឹងអារម្មណ៍យើងវាផ្ដោតទៅលើការសំដែងណាមិននិយាយយកល្អនិយាយការពិតចង្កាក់បួនភ្លឺអីចឹងទៅងប់ហើយមានលេងឲ្យឆាប់ត្រូវដើម្បីបានគេងទេខឹងអីមិនហៅឈ្មោះកូនផងហៅតាអូននេះនីតានីតាបងរៀបហើយពេលខ្ញុំហើយយូរឆ្នាំហើយនៅតែក្មេងស្អាតរដាលអរគុណអូនអរគុណច្រើនបងអត់បានឃើញមុខទេអូនព្រោះអីរូបរូបទូចទូចពេកចឹងបងមើលអត់ស្គាល់ទេបងឃើញឃើញកមុនចឹងណាអើយអូនមិនមានអេដមីនភេកបងដែរសត្វតាស្រីឆាចូលក្នុងភេកបងហើយបងចាំអូនអត់អងបងចាំអូនអត់អូននេះអូននោះជំរឿនឆ្លៀតពេលទៅណែចូលមើលតិចមើលមានណាគេស្គាល់ខ្លះចូលបងចាំអូនអត់កាលនេះកាលនោះអេតែអូនអូនជាអេដមីនដែរអូនឃើញអូថ្ងៃការហៅប៉ាអ້ອຍអត់ចែហៅអូនពួកបងនឹងជើញគាត់ជើញគាត់ចូលរួមអត់តែគាត់ប្រកិត្តិយសចូលរួមគឺអញ្ជើញអញ្ជើញបាទពោធម្មតាអត់មានអ្នកត្រូវខឹងគ្នាទេមិនចឹងឯងបងប្អូនអត់មានត្រូវខឹងគ្នាមានតែការរាប់អានឆ្លងគ្នាទៅវិញទៅមកហើយយើងបើថាយើងអាចឲ្យអាយឌីគ្នាក្នុងការរកស៊ីក្នុងការរាប់អានជាប្រយោជន៍ឲ្យគ្នាទៅវិញទៅមកទៀតពួកខ្ញុំនឹងធ្វើរីករាយនឹងធ្វើពួកបងយើងមានឈ្លោះអីគ្នាហ៎អត់មានឈ្លោះអីទេបងប្អូនបញ្ចប់ដោយសតិវិធីអ្នកដែលនាំបញ្ហាគឺបងប្អូនសារព័ត៌មានមួយចំនួនទួយតែគាត់នាំបញ្ហាមិនចឹងហើយបងប្អូនពួកយើងចប់ដោយសន្តិវិធីយើងចប់គ្នាដោយសារអីមានតែភាគីសងខាងដឹងយេអត់មានពីណាគេធ្វើអីពីណាគេអត់ទេចប់បងសារព័ត៌មានហ្នឹងបងប្អូនសាកគិតតិចមើលដើមហេតុមកពីអ្នកណាគឺបងប្អូនសារព័ត៌មានមួយចំនួនទួយខ្ញុំអត់និយាយបែបពាន់ទៅដល់បងប្អូនគាត់ល្អល្អទេគាត់តែមានមួយចំនួនទួយទេដែលគាត់ព្យាយាមធ្វើអីគេហៅថាដុតកម្ដៅផងចាក់សាំងផងដុតផងដើម្បីឲ្យរឿងវាចេញជារឿងចេញជាបញ្ហាមកតាមពិតពួកខ្ញុំបងអស់គ្នាដូចអត់មានដឹងអីផងអត់មានឆ្លួគ្នាអីផងធម្មតាប្រហែលគ្នាធម្មតាជួបគ្នានិយាយគ្នាញញឹមដាក់គ្នាអាចថាឲ្យអាយឌីក្នុងការរកស៊ីគ្នាក៏ឲ្យដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកហើយរកជាប្រយោជន៍ទាំងអស់គ្នាយើងអាចធ្វើអញ្ចឹងបានយើងអាចរកគ្នាបានតែដល់ពេលបងមកសារព័ត៌មានមួយចំនួនគាត់ព្យាយាមដុតកម្ដៅចាក់សាំងធ្វើឲ្យแฟนๆทั้ง2ข้างគាត់មានបញ្ហាមួយគ្នាហើយវាពាក់ព័ន្ធទៅពួកខ្ញុំដែរទាំងពួកខ្ញុំមិនដឹងអីផងបាទអ្នកនរអគ្នាឃើញសារព័ត៌មានគាត់ដែរបងជិះសួរខ្ញុំអញ្ចឹងព្រោះជាក់ស្ដែងដូចស្ដាប់ពាក្យដូចគាត់និយាយអញ្ចឹងគាត់និយាយថាខ្ញុំជួយយកបងល្អហើយបងខ្ញុំជ្រើសព្រោះគាត់នៅជាមួយខ្ញុំយូរឆ្នាំគាត់ដឹងមនុស្សខ្ញុំមិនខ្ញុំរើសមនុស្សអត់មានផ្ដោតទៅលើមានបានអីទាំងអស់ពោះខ្ញុំរើសយកមនុស្សល្អមនុស្សដែលនៅជាមួយគ្នាហើយសុខចិត្តអាហ្នឹងគឺជា design របស់ខ្ញុំហើយដូចបងអោយគាត់និយាយចឹងគាត់ដឹងច្រឡំខ្ញុំច្បាស់នៅជាមួយគ្នាបីឆ្នាំដល់ខ្ញុំរើសយកមនុស្សល្អមនុស្សអាចមើលថែខ្ញុំបានការពារខ្ញុំបានហើយចេះជួយគ្នាប៉ុណ្ណឹងយ៉ាហើយដូចគាត់បញ្ជាក់ខ្លួនឯងបងបរិយល្អបងខ្ញុំរើសត្រូវបងបរិយល្អបងខ្ញុំរើសយើងធ្វើការមនុស្សល្អមនុស្សចិត្តខ្លួនយើងអត់អាចនៅជាមួយមនុស្សដែលអត់ល្អឬក៏អីផ្សេងផ្សេងទេយ៉ាចឹងសុំតាល្អជួយគ្នាប៉ុណ្ណឹងកក់ក្ដៅហីត្រូវអត់បងអូនជួយឲ្យរកគ្នាបានយ៉ាយើងមកចាប់គ្នាដោយស្រួលនិយាយក្រោយយើងជួបមកគ្នានិយាយគ្នាបានឲ្យតបចិត្តនិយាយគ្នាព្រោះតបីមិនគេហៅថាមនុស្សឆ្លប់ប្រើជីវិតនៅមួយគ្នាមានទេបងបាទយ៉ាហើយមនុស្សដែរស្រឡាញ់ពិតប្រាកដគឺជុំ
ជាមនុស្សដែលចង់ឃើញមនុស្សដែលយើងស្រឡាញ់រីកចម្រើនហើយបងនេះចង់ឲ្យឃើញមនុស្សដែលយើងស្រឡាញ់មានក្តីសុខមកចិត្តអូនចាបងមនុស្សដែលអូនស្រឡាញ់អូនចង់ឃើញគាត់មានក្តីសុខច្រើនច្រើនមានជីវិតដែលរីកចម្រើនមើលម៉ាក់នឹងប៉ាហើយអង្គុយញ៉ាំម្នាក់ឯងឈប់សៀហើយដល់បានកដោសោះវៃលើហើយវៃលើហើយឲ្យមិអស់គ្នាបើមីចិត្តជាមមី love you i love you too អណបងទាំងពីរសូមម្ដងបងឲ្យដល់បានសោះអប់ចង់ការឡាយបានអង្ប៉ាយកហ្មងកុំឲ្យបងប្អូនតូចចិត្តជួយបងបងទាំងពីរស្វាគមន៍កុលរំនៅជាមួយខ្ញុំដល់ចាស់ហ៎ហើយបានជួយបងទាំងពីរមិនចូលកូរនៅមួយខ្ញុំវិញជួនពោះឲ្យបងទាំងពីរមានសុភមង្គលមានសុភមង្គលរូបរូបនៅជាមួយខ្ញុំដល់ចាអញមិនអត់ឯងមិននៅមួយបងឯងមិនអន់ចិត្តហើយម៉ាក់អន់ចិត្តទៅអីគេកោអន់ចិត្តទៅអីគេបនធឿនរដ្ឋានេះឃើញតែអន់ចិត្តហើយដាក់យោមលោមកនេះប្រាប់តែអ៊ីនធឺណិត slow មកឃើញយ៉ាឈឺមិនមកអត់ទៅពីដូចគ្នាមែនទៅជិះបោះសុបាយវិញអរគុណច្រើនអូនអរគុណ love you និយាយមែនណាគេអាចរាប់រឿងដែលខ្ញុំសម្ដែងបាន10រឿងណាខ្ញុំមានកដោឲ្យអឺគេជត់ឥឡូវសៀងឲ្យរាប់មកដាក់ឈ្មោះរឿងខ្ញុំតែងតែឃើញអ្នកដែលគាត់និយាយថាអត់ធប់ឃើញខ្ញុំថតរឿងនេះរឿងនោះប៉ុន្តែរឿងនោះវាយូរយូរហើយខ្ញុំឆ្ងល់ទៅរឿងខ្ញុំថតព្រោះគាត់មិនបានមានអ្នកគេស្គាល់អញ្ចឹងណាហើយបើណាគេរាប់បាន10រឿងរឿងភាគណានិយាយតែរឿងភាគឯងព្រោះខ្ញុំខ្ញុំអាចនិយាយបានថាខ្ញុំជាតារាសម្ដែងបែបរឿងភាគច្រើនដោយសារតែបងប្អូនរដ្ឋកោគាត់ឲ្យឱកាសខ្ញុំសម្ដែងរឿងភាគច្រើនជាងអញ្ចឹងខ្ញុំនិយាយតែរឿងភាគបានហើយបងប្អូនបាន10រឿងខ្ញុំមានរង្វាន់ឲ្យអូនសូនរឿងអត់ដឹងលេងណាគេចូលមកមុនគេហើយនិយាយបានត្រូវគ្រប់10រឿងហ្នឹងរឿងភាគខ្ញុំមានរង្វាន់ឲ្យនិយាយមែនតាមដានរាល់ថ្ងៃមើលគ្រប់វីដេអូរហូតមកមិនដែលមានឲ្យមួយណាទេខំងាយសុំកដោសុំកដោជំរាបសួរម៉ាក់និងបងបានជំរាបសួរអមខ្វីនកុមារីសំឡេងមិនចេះរៀងស្ងួតសើចរហូតការខែណាចាការខែ2អូនការខែ2តែមិនទាន់ច្បាស់ថ្ងៃទាំងឲ្យយើងនឹងធ្វើការមុនជួយនាំចិនឯងជួយនាំចិនឯងមកអត់ដឹងឯងថាអូននឹងរឹងមុនជួយនាំចិនឯងពួកខ្លាចបងបងយកលុយដល់លេងជួយនាំចិនអត់មានលុយចង់ដៃជួយមើលបងទាំងពីរណាប្រកែកនិយាយបាទអរគុណអូនគាត់ប្រកែកនិយាយទៅខ្ញុំអត់ប្រកែកនិយាយទេបងប្អូនខ្ញុំអត់ប្រកែកនិយាយទេខ្ញុំចេះតែអានខមមិនឡាយថ្ងៃនេះចុះជប់ឡាយអត់ម៉ាក់ដូចជាអត់បានឡាយទេអូនមួយថ្ងៃបងយប់នេះប្រហែលជារវល់ទៀតហើយយប់នេះបើថាបើប៉ាហៅគាត់មកបានខ្ញុំនឹងអញ្ជើញគាត់ជាកិត្តិយសចូលរួមកម្មវិធីពិសេសរបស់ខ្ញុំហ្នឹងហើយខ្ញុំយើងរាប់អានគ្នាមិនអីទេអត់មានខឹងគ្នាអីទេណាបងប្អូនបញ្ហាកើតមករីបងប្អូនដឹងស្រាប់ហើយមានអ្នកចាក់សាំងអ្នកដុតចឹងទៅហើយពួកខ្ញុំអត់មានបានឆ្លោះគ្នាអីទេនៅតែរាប់អានចឹងពួកខ្ញុំសំតែសុខទេចង់បានតែក្តីសុខទេអត់មានត្រូវការគុំគួនមានសត្រូវមានអីត្រូវសងសឹកគ្នាអត់ទេបងប្អូននិយាយធំជីវិតរបស់យើងខ្លីហ៎បងប្អូនបើយើងកន្លែងតែគុំគួនគ្នា
ឥឡូវតែស្អប់គ្នាខឹងគ្នាអញ្ចឹងជីវិតយើងមិនបានប្រដីសុខអញ្ចឹងយើងគួរនៅសំសុខទាំងអស់គ្នាទៅរាប់អានគ្នារាប់អានទៅបានបានគុំបលែងតែស្អប់គ្នាគុំគូនគ្នាអញ្ចឹងវាមានបានប្រយោជន៍អីមកវិញទេក្រៅពីធ្វើឲ្យផ្លូវចិត្តរបស់យើងមិនរីចម្រើនមិនរីចម្រើនហើយមិនសុខចិត្តហើយបើនិយាយទៅវាដូចដាក់ភ្លើងនៅក្នុងខ្លួនអញ្ចឹងហ៎បងប្អូនអត់សុខទេរាប់អានគ្នាមានសន្តិភាពមួយគ្នាវាល្អបំផុតត្រូវហើយមិនអាចយកជាអនាគតបានទេសាធុបងប្អូនអរគុណប៊ូមហើយម៉ាក់វីដេអូ 1.1m សំគ្រាមអរគុណពុកម៉ាក់អរគុណចាចាខ្ញុំពេញចិត្តបងណាស់អរគុណអូនអរគុណបងនិយាយត្រូវបាទអរគុណទៀតហើយសុំអត់អានទេខមមិនដឹងហ៎អូនតបគាត់មួយហ្នឹងគាត់ចូលមកនិយាយច្រើនដងហើយរឿងអត់ឆ្លើយយំហើយមកអត់តបកូនអើតបតាអូនតាអ៊ីនធឺណិត slow ចឹងអាចនឹងតបយឺតចឹងណាអូនកុំខឹងស្លាយមកមានណាផលិតផលមកមានល្អប្រានណាទាំងឈុតមុខនិងសាប៊ូអរគុណអូនអរគុណញីអាចឈុតមុខសំណក់បែកដូងគេសំភារបើអោយបើអោយថាបរិយសង្ខារខ្លាំងអរគុណច្រើនអរគុណសម្រាប់ការប្រសាអរគុណពីចង្អាយអរគុណច្រើនអញ្ចឹងគណៈគាត់វាត្រឹមត្រូវហើយមិនអាចយកពីគេបានខោទៅគាត់ថាណៃបងបបងត្រូវហើយបងដាមេត្រជាអញ្ចឹងដាក់បន្តិចអត់ម៉ូម៉ូបងទីម៉ូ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 ទីខ្លាំងណាស់អូនស្អីបងអូនចាប់ដៃគ្នារលុយឲ្យបានច្រើនចាប់បងអូចានពួកអីអនាគតយកកូនច្រើនណាស់ខ្លាញ់ចាប់អត់រួងទៅទេដល់យូមែនបាទយូមែន2បងវរីការអត់តន់ចូលសិល្បៈបងធ្លាប់នៅប៉ោយប៉ែតមែនណាត់អត់ទេអូនខ្ញុំកើតនៅពេញនៅពេញសុតហ្មងដែលទៅនៅណាផងប៉ោយប៉ែតម្នាក់នៅជិះម៉ូតូដឹកស្រីទៅធ្វើការនៅកាស៊ីណូនោះមែនខ្ញុំផងចាឥឡូវជិតឡាយភេក1សៀមម្នាក់3សៀសិនអូនសម្លាញ់ទាំងអស់គ្នាសៀមម្នាក់3សៀសិនឲ្យខមមិនពាកលើបឈុតមុខឲ្យខ្ញុំម្នាក់មួយមើលសុបាយចិត្តក្នុងការលក់ឈុតមុខមែនតែនសៀរហូតអូ top fan មកអង្ប៉ាយកហ្មងកូនត្រៀមងាយនេះខ្ញុំចូលលេងក្នុង group top fan ដែរប្រើឈុតចង់ប្រើឈុតមុខមកមីណាអូយ yes sweet vitamin ឡើងកឡងកាលមានឆាតចុះភេកអូនចាំខ្ញុំព្យាយាមបេះពីតំណែងឲ្យវាដាច់ stop បរីថ្ងៃនេះនំប្អូនស្រីម្លេះអាមេរិកម្ដងមកអូបងពេជ្របាទបងកម្រងអត់តន់ទៅអាមេរិកបងកម្រងទៅបារាំងទៅបារាំងហើយទៅកូរ៉េជប៉ុនបងអាមេរិកនេះមិនតន់មានកម្រងតែខ្ញុំនឹងបើសិនជាថ្ងៃក្រោយទៅមានពេលទៅលេងឆ្លៀតបានខ្ញុំទៅលេងអាមេរិកដែរបងអរគុណច្រើនបងសម្រាប់ការរាប់អានពោះផែនយើងទៅការនៅបារាំងហើយទៅហានីមូននៅនឹងបងនៅជប៉ុនបើថាបើថាឆ្លងអវ៉ាលិនហើយប្រហែលជាទៅកូរ៉េអញ្ចឹងមកឃើញកូនអត់ឃើញអូនពុំឃើញពុំមើល
ជឹកបានអូនលេលេអូនណាដល់ហើយ slow slow គួរឲ្យស្រឡាញ់តាំងពីនេះអរគុណច្រើនបងអរគុណកាតអត់ slow ទេនៅយើងធម្មតាយើងមិនអាច slow បានគ្រប់ពេលវេលាទាំងអស់ឲ្យមិនចឹងទេអត់ស្រុកខែដាក់បងអត់ទេបងស្រុកខែដាក់អូនបងអូន slow ហើយបង slow ខ្លាំងទៀតតាំងពីនេះទៅហើយមានណាការពីណាអញ្ចឹងយើងត្រូវតែមានកាយមាន slow ទៅតាមកលៈទេសៈយើងមិនអាចអេអូនស្មោះសិនបងស្រុកខែដាក់អូនអើបងភ្លេចបាត់ហើយបាបរីនិយាយមួយម៉ាត់មួយម៉ាត់ច្បាស់ការហ្មងអរគុណច្រើនអូនស្លាយមកមីណាអរគុណនិយាយមួយម៉ាត់ច្បាស់ការបើចង់ច្បាស់ការជាងនឹងគឺភ្នែកគាត់ហ្មងពេលគាត់និយាយភ្នែកគាត់បាត់អូកូនចង់អោបស្លាយម៉ាត់ខ្លាំងណាស់អោបចង់ឲ្យតាមធ្វើការហើយតាមកដោពីចាទៀតហើយអឺមិនស្អាតអរគុណអូនដល់ពាក្យស្អាតសៀលជាជាសាធារណៈម្នាក់មួយសិនណាម៉ាក់និងប៉ាអ្នកណាសារភាពមុនអត់ទាំងពីរអត់អត់ឯងប្រាប់គ្នាអត់ដែរប្រាប់អ៊ូអូនអីគេអូនសុំសារភាពអូនឆ្លៃបងឬក៏បងសារភាពថាបងស្រឡាញ់អូនអត់មានតែមិនសួរខ្ញុំខ្ញុំមិនដឹងទេទេមែនចុះខ្ញុំឆ្ងល់អូម៉ាក់គាត់ទៅប្រាប់ម៉ាក់ខ្ញុំថាគាត់គាត់ឆ្លាញ់ខ្ញុំខ្ញុំទៅសួរចម្រើនចម្រើនបងឆ្លាញ់ខ្ញុំពីកាលសុំពេលអឡាយទីសិនណាចាប់ចាំតាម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 អូមែនពេលនេះយើងមកពីកេរីរំមែនមែននេះសោមពុំសោមជួយកេរីរំមិនដល់ពេលកណ្ដាលព្រមបងនិយាយលេងថាតាចម្រើនតទៅកេរីរំពេលហ្នឹងគាត់គឺគាត់រំលឹកមកឯងទេមិនចង់រំលឹកខ្ញុំទេអូចាំមកគិតមកពេលហ្នឹងអស់លីអូស្លីអេលីងទៅកេរីរំអីអត់ចេះខ្មាស់គេតស្គាល់គេទៅប្រាប់ទៅថាអឺអូនទៅមិនដល់អស់លីអូស្លីអីអីចេះតែហ៊ានប្រាប់ខ្ញុំផងជាសិនពើមកមីខ្ជូតរឿងស្រីមាសស្រីពេជ្រមកទៅស្រីទៅមួយរឿងស្រីមាសស្រីពេជ្រអូសូនសុងហ្មងខុសឆ្ងាយមែនតើម៉ែឡាយពេលខ្ញុំធ្វើការអូមកអើយកូនរវល់សិនយ៉ាស្អាតហើយចិត្តល្អធ្លាប់បានជួបម្ដងអរគុណបងម្ដាក្មេងស្អាតណាស់អរគុណអូនមានក្តីសុខជីវិតស្រស់ប្រងចាបងស្រស់ជាងតកូនឆ្លក់ទឹកទៀតមកស្អាតជារៀងរាល់ថ្ងៃអូណាស់ស្អាតថ្ងៃខាងថ្ងៃបងយ៉ាបងខ្ញុំជាមនុស្សអញ្ចឹងបងខ្ញុំបើតខ្ញុំចូលគេតែខ្ញុំឈប់ស្អាតខ្ញុំអត់ចូលចិត្តមនុស្សកក្រើកសុំប្រម៉ូសិនលេបងប្អូនគាត់ខ្ញុំពាក់អាវគេយប់ពាក់អាវយើងពាក់អាវយើងគេយប់ហ៎គាត់ទៅពាក់ហើយយើងគេអញ្ចឹងហើយពេលក្រោកឡើងយើងពាក់អាវដដែលហ្នឹងគាត់ថាខ្ញុំមិនដូរកអាវអញ្ចឹងគាត់ថាខ្ញុំកឹកហិចហើយពាក់អាវគេយប់ហ្នឹងគេហើយព្រឹកឡើងក្រោកមកពាក់អាវដដែលហ្នឹងហើយជប់ប្រឡាយគេតែមិនឯប្រឡាយមិនឯបងប្អូនយើងគេហ្នឹងយើងមិនពាក់អាវហើយទៅហាត់ប្រាណហើយបែកញើសហើយយើងមកគេហើយយើងព្រលឹមឡើងពាក់ទៀតណាមិនអញ្ចឹងហើយមិនឯកឹក
អូស្អាតស្អាតពេកហើយស្អាតគ្មានពីទេលើលោកនេះបងតលោកថាពាក់ហើយពាក់ហើយម៉ាក់ធីមប្រមូលផលិតផលម៉ាក់ប្រមាណនេះអឺលេមុកឈុតមុក200ក្លាចេន200បងប្អូនដាក់ដាន10រឿងមក1រឿងអីគេ2រឿងអីគេ3រឿងអីគេចឹងមកដាក់តែមួយមួយចឹងមិនបានរង្វាន់ពីខ្ញុំមិនចឹងអត់គ្រប់ផងតែមួយណាទាំងអស់10រឿងហ៎បងប្អូន10រឿងហ៎ប៉ានទៅឡកក្រអូនមួយទៀតអីហ៎បើទៅក្រៅអត់អីហ៎តែបើនៅក្នុងផ្ទះបើសិនជាអូនពាក់ឈុតនឹងហើយចូលទៅបត់ជើងធំអឺគឺអូនដូចចេញហ្នឹងអូនដូចចូលបត់ជើងតូចអត់អីទេអីបត់ជើងធំក៏អត់បត់ឈុតនឹងចេញយកមកពីជើងទម្លាប់បើមិនចឹងទេគឺអូនស្រាតចេញអស់ហើយបើអូនដើរចូលទៅបត់ជើងធំហ្នឹងបងអូនអាចឆ្លៀកបានម្ដងទៀតខ្លាចខ្លាចចូលមកត្រូវទេបងក៏ចឹងដែរហ្នឹងយកអូនស្រាតចេញអស់ហើយដល់ចូលអញ្ចឹងពីជើងអត់ដូរទេប៉ុន្តែស្រាតចេញអស់ចូលហ្នឹងអត់ដូរឈុតទេព្រោះអីខ្ជិលអូនស្រាតទៀតតែស្អាតជាងអស់ញ៉េអូនជឿអូនស្អាតជាងអស់មិនអូនជួបអត់ចឹងទេបាទដូចគ្នាហ្នឹងអីតែស្បែកបត់ជើងតែបងអត់ដូរក៏អើទេដូចសារក៏អើធ្វើអត់រហូតស្លាញ់បងបរិយក្នុងម៉ាក់ណាហ៎ស្លាញ់បងបរិយឲ្យម៉ាក់ឲ្យខ្ញុំមកហ៎ឲ្យអូប្រូហ្វាគេហូកាទៀតហេតុអីអូនដាវបងឃើញតាំងពីនៅតូចនៅបាត់ដំបងមែនអត់ចាស់បងខ្ញុំអ្នកបាត់ដំបងខ្ញុំអ្នកបាត់ដំបងតើបងសំឡាញ់គួរស្រាញ់ណាស់បងបងអរគុណអូនគួរស្រាញ់ស៊ីឲ្យម្នាក់មួយម៉ែវស្ដាយបង Facebook ចាស់ Top Fan ថ្មីតំអា Top Fan តើអ៊ូមិនចឹងខូចមែនពឹកឥឡូវជិះឡាភិកមួយស៊ីម្នាក់បីស៊ីសិនណាគាំទ្របងទាំងពីរអង្ការមានកូនមានចៅចិត្តចាក់ចាក់អូនយកម្ដងពីរដាក់រត់ពេញឡាយហ្មងយីមែនយកមកដាក់រត់ពេញឡាយនឹងហ្មងឲ្យឡាយចាប់ឆ្វេងចាប់ស្ដាំតប៉ាមួម៉ៅហ្មងបងចាប់កូនកំត្រពួកបងមានកូនមានផ្ទាវណែអូគេអូទៅពីសំភ្នាក់អរគុណបងស្វីតហឺអីទេបាក់ថ្ងៃនេះខ្ជុតមែនថ្ងៃនេះគេតាំងចិត្តពាក់អាវខ្ជុតខ្ជុតបាក់ទីជិះមកទៅកោខ្ជុតទេខ្ជុតនឹងខ្ជុតដោយសារបោសអអូសក់ពីរហ្នឹងព្រាំងព្រាំងបាទយ៉ាងមួយថ្មីព្រាំងបាទពេលជាសម័យថ្មីពេលសម័យថ្មីត្រូវមួយអូននៅខ្វះ9ទៀតដាក់មកទាំងអស់មក10តែគេឆ្លើយបានត្រូវ10ហ្នឹងមុនគេមានរង្វាន់សម្រាប់បងហើយបើយកតែម្នាក់ឯណាតែមែនសុំឲ្យបងបេះស្លាញ់មកដែរច្រើនច្រើនបាទអូនស្លាញ់ច្រើនច្រើនស្រាប់ហើយមកមិននឹងពូបរិមមកដូចគ្នាចង់បានខ្ញុំសងអើយ9ដុល្លារទេបើខ្ញុំសងគឺធានាសសសបបសឡើងខ្ចីហ្មងមិនសធម្មតាសឡើងខ្ចីយកគ្នាហ្មងបើ Qten ថ្លៃមែន60000លុយខ្មៃទី1ខែ1ឃើញបងនៅបាត់ដំបងទៅចូលឆ្នាំរីកែហៅបងផងបងផងម៉ាឡេអូទីចាំអូនហៅអូនគេទៅយកបងសម្លាញ់
ចង់បានលេរូទីងតាមផ្សារអូនអត់មានលេខ្លួនអត់មានបើក្រៃមើលមិនប៉ាជាងខ្ជូតប៉ាមុខលង្ការក្រៃមើលជាងខ្ជូតយ៉ាបងដឹងតើបងចាំដាក់គាត់ញ៉ាំបាយគេថាបងដឹងមកហើយនាំគាត់ញ៉ាំបាយទៅអូមកថ្ងៃមុនឆាទៅតែបងមិនតបថាជួយអ្នកដើរអត់រួចចង់បានអតេះមួយខ្ញុំនឹងជួយបងប្អូនខ្ញុំនឹងជួយ 100% ខ្ញុំនឹងជួយប៉ុន្តែខ្ញុំចង់ឲ្យច្បាស់ប្រកាសថាខ្ញុំជួយចំគោលដៅជួយចំអ្នកដែលថាគាត់ពិតជាត្រូវការគាត់ពិតជាអត់ពិតមែនឬក៏គាត់គេថាជាក់ស្ដែងយើងមើលទៅយើងដឹងថាពិតជាត្រូវការជំនួយពីយើងមែនយើងនឹងជួយបងប្អូនព្រោះថាយើងមិនអាចជួយជំនួយអីទៅតាមគាត់តែឃើញណាគាត់តែឃើញព្រោះថាឥឡូវនេះយើងមិនអាចទុកចិត្តបានបងប្អូនអញ្ចឹងតែជាក់ស្ដែងយើងមើលទៅឃើញថាគាត់ពិតជាត្រូវការជំនួយពិតមែនខាងក្រុមហ៊ុនម្ដងដែរនឹងជួយចុះទៅជួយផ្ទាល់មកបានវិញនៅតែដើរខ្លាំងនៅតែដើរដោយសារអីវាបានទៀតដើរប៉ុណ្ណាទៅដោយសារតែវាជា one content ណាវីដេអូជិះវារុញដោយសារ own វាច្រើន content live ផងវីដេអូផងជិះវាទាញវាបណ្ដៃអូនណាចាំខ្ញុំរកមើលក្នុង YouTuber ក្នុង YouTube ពេលអូនសិនបងមករីបាទអូមើលអូនណាគេដែលបានដែលរកឃើញ10រឿងភាក10រឿងមុនគេខ្ញុំមានកដោជូនយកតែម្នាក់ទេបងប្អូនយកតែម្នាក់ឯងស្ដេចស្វីតហើយស្វីតដល់បងអូនទេវាគិតថ្ងៃ14ជួបគ្នាអូនធៀមក្លុកទីក្រុងក្លុកឆាកឡងក្លុកទីក្រុងអង្ប៉បងប្អូនអត់ហើយមរយយើងសោះអត់លោកឧទះឆ្ងាយលោកឧទះឆ្ងាយរហូតនៅដល់នេះបងចាក់ងែចាក់ងែហ្នឹងយេប៉ុណ្ណឹងឆ្ងាយដែរយេលីកាតើបតខ្លួនមកបងអូយខ្ញុំ top fan ដែរអត់ឃើញរង្វាន់លោកទៅលោកញ៉ាท็อปนี่เหมือนท็อปแฟนท็อปทั้งห้ามปองปออาจารย์จำไรคือปองเปียกวัดท็อปได้แต่ท็อปทั้งห้ามท็อปชอลล์ท็อปทั้งห้ามเลขล้วนมากระป้องปมใบละปีกระป้องดับแผงก่อนโฮติงตามดำน้ำใจใจอันนี้ให้บ้องดีปอดีขึ้นนี่เนี่ยเคยรักจะมุกบ้องเลยสักครั้งបងរីគ្នាឆ្អែតណាស់លោកឯងលោកបងមានតែមួយមាន2 3 1ចោលភ្លាមអត់ប៉ុណ្្នឹងដែរខ្ញុំគូមានប្រពន្ធមួយមានឯងបងអញ្ចឹងហ៎អើជឿនំសិនតនគេមិនតនវាយឯងប្រយឯងលឿនណាស់និយាយឲ្យរត់ប្រយហ្មងថោថ្មីមកទី8ឡា2ទី15បងលេខកោអសធថោថ្មីមកទី8ដុល្លារបងថោថ្មីខ្ញុំតនីជូនបងថ្មីស្អុយបងសំឡាញ់ណាបញ្ហាថ្មីពុកថ្មីស្អុយដង្កូវស៊ីថ្មីរាក់ស៊ីថ្មីឬក៏បងប្អូនមានបញ្ហាក្លិនមាត់បងខ្ញុំតនីឲ្យថ្មីលឿនសាប់បងឲ្យញ៉ាំកាហ្វេញ៉ាំតែឬក៏បងឲ្យជក់បារីបោកចាប់ប្រាជាមួយថោថ្មីខុលឲ្យស្មៃបងតនី 100% ហ្មងដូចថាតើវាគឺជារូប61គេ53.2 fluoride ជុំឫសែងជីងកម្មរូប6ធម្មជាតិច្រើនមុខទៀតបងសំឡាញ់ពេលបងដោះទៅជួយជិះបងធ្លាប់ពេលដោះថ្មីឲ្យបានតែ2 3នាទីមានអារម្មណ៍ថាក្លិនមាត់ត្រឡប់មកវិញតានេះណា
ទុកផ្លឹងមាត់ទុកបាត់តេរីបានយូរម៉ោងមែនតើបើជាប្រើប្រាស់បានពីក្មេងយូរ3ឆ្នាំឡើងទៅបងអតិជនរបស់ខ្ញុំមក100អ្នកប្រើត្រូវតែ100ឥឡូវក៏ក្រៅទីផ្សារមែនតើជាមួយថ្នាំបាត់ថ្មីហ្នឹងម៉ាទី8ដុល្លារ2ទី15ដុល្លារលេខកូដអក្សរធបងយកដាក់លេខកូដអក្សរធបងសម្លាញ់ចាស្អាតណាស់បងអរគុណបងស្រឡាញ់បងតាំងពីព្រោះមីសុំគ្នាណាអរគុណបងឆ្លើយអីគេម៉ាខ្ញុំមកក្រោយគេឆ្លើយថាបងថតរឿង10រឿងមានរឿងអីខ្លះអូនណាជាអ្នកបាត់ដបងដូចគ្នាមានការងារធ្វើហៅផងចាបងបងមានជំនាញខាងអីថតដល់ថ្មីមកទី8ឡាអូអ្នករត់ថតមកថ្មីច្រើនមែនទេនៅក្នុងថ្ងៃហ្នឹងសម្បីតែតំណាងធំក៏គាត់រកបងហើយអានេះចេញអូនហ្នឹងបងនេះយ៉ាលេខខ្លួនបងសម្លាញ់អាលេឈុតសខ្ចីនេះបងសម្លាញ់បងរត់ទាំងតាមសារឬកតាតំណាងជាចាយបានដោយសារតែដូចខ្ញុំបញ្ជាក់ប្រាប់បងអញ្ចឹងគឺយើងឡាយតាមអសូរគឺយើងអស់លីងយកថាំដល់ថ្មីពីរបងដាក់លេខកអសូរធអូនមកទី8ដុល្លារ2ទី15មកទី8ដុល្លារ2ទី15ពើប្រលឹងសំណក់ចិត្តចាអានេះច្រាប់ឈុតឈុតសខ្ចីនេះបងសម្លាញ់យើងមានលៀបយកនឹងលៀបថ្ងៃខ្ញុំបញ្ជាក់អានស្រាប់ណាគេចិត្តលេលាយអណៃផលហ្នឹងទៅត្រូវលេនេះជាប្រភេទលេលាយបងមើលសាច់លេសិនជាផ្នែកលៀបតែខ្ញុំមិនលៀបໄວដែរខ្លក់ខ្លក់ខ្លួនឯងបងគឺលៀបស្រស់ត្រាចារជំនាញមាន ingredient ត្រឹមត្រូវគាត់តែឃើញសាច់លេគឺបងស្រែកអ៊ូយហ្មងដឹងសអ្នកជួយលៀបដែរលៀបដឹងថាលេនឹងលៀបទៅសឬអត់ទេបងសាច់លេគឺចេញមកគឺ the best ហ្មងហើយបងខ្លុំហ្នឹងគឺបងសជាខ្ញុំហ្មងពួកមនុស្សខ្ញុំអត់ចេះខ្លុំទេបងអាវដែលវែងនេះដូចសាខ្ញុំពាក់ដូចស្អីវាសាវាខ្ជូតសាវាខ្ជូតជាងដើមខ្ញុំពាក់បើវាអត់ខ្ជូតខ្ញុំអត់ពាក់ទេអសារនេះខ្ញុំតាំងចិត្តមកនិយាយរឿងលេហ្នឹងហើយបងអញ្ចឹងទៅបងខ្ញុំទៅអាប៉ុណ្ណេះមើលសាប់លេយប់យើងអាសាច់ចាហួយទៅដោះគោបងដែលមានជាប្រភេទម្សៅទៅដោះគោត្រាគោផុសស្បែកនៅក្នុងនឹងស្រាច់ធ្វើស្បែកយើង